សមត្ថកិច្ចខាត់ខ្លួនជនសង្ស័យចំនួន263នាក់ពាក់ព័ន្ធនឹងបទល្មើសឆបោកតាមប្រព័ន្ធបញ្ចេញវិទ្យានៅខេត្តព្រះសីហនុជនសង្ស័យចំនួន263នាក់ស្រី17នាក់ត្រូវបានកម្លាំងសមត្ថកិច្ចឃាត់ខ្លួនក្នុងប្រតិបត្តិការចោះត្រួតពិនិត្យឆៃឆេទីតាំងអតីតកាស៊ីណូ Galaxy World ដែលស្ថិតនៅក្រុមទី6ភូមិ4សង្កាត់លេខ4ខេត្តព្រះសីហនុក្រុមសង្ស័យថាមានការលបលួចប្រព្រឹត្តបទល្មើសឆបោកតាមប្រព័ន្ធបញ្ចេញវិទ្យាជនសង្ស័យដែលបានឃាត់ខ្លួនទាំង263នាក់នោះរួមមានជនជាតិប៉ាគីស្ថានចំនួន11នាក់បង់ក្លាដេស23នាក់ជនជាតិចិន207នាក់ស្រី7នាក់ស្ត្រីមីយ៉ាន់ម៉ា6នាក់នេប៉ាល់4នាក់វៀតណាម7នាក់ម៉ាឡេស៊ី4នាក់ស្ត្រីជនជាតិឡាវ1នាក់ចំណែកវត្ថុតាំងដកហូតមានកុំព្យូទ័រលើតុ860គ្រឿងទូរស័ព្ទ4129គ្រឿងកុំព្យូទ័រយួរដៃ16គ្រឿងនិង iPad 14គ្រឿងប្រតិបត្តិការនោះត្រូវបានធ្វើឡើងកាលពីថ្ងៃទី9វិច្ឆិកាឆ្នាំ2025ក្រោមការសម្របសម្រួលពីលេខាធិការដ្ឋាននៃគណៈកម្មការចំពោះកិច្ចប្រឆាំងបទល្មើសឆបោកតាមប្រព័ន្ធបញ្ចេញវិទ្យានិងមានការចូលរួមសហការពីអគ្គស្នងការនគរបាលជាតិអគ្គនាយកដ្ឋានអន្តរប្រវេសន៍គណៈបញ្ជាការឯកភាពខេត្តព្រះសីហនុអាជ្ញាធរពាក់ព័ន្ធក្នុងខេត្តដោយមានការសម្របសម្រួលនីតិវិធីពីលោកឈូអិចគង់ព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបងខេត្តព្រះសីហនុដោយបានចោះត្រួតពិនិត្យនៅទីតាំងសង្ស័យនិងឈានដល់ការឃាត់ខ្លួនជនសង្ស័យពាក់ព័ន្ធនិងការប្រព្រឹត្តបទល្មើសឆបោកតាមប្រព័ន្ធបញ្ចេញវិទ្យាខាងលើនេះក្រោយការបង្ក្រាបនេះសមត្ថកិច្ចជំនាញបច្ចុប្បន្នកំពុងសហការជាមួយនឹងភាគីពាក់ព័ន្ធដើម្បីបន្តស្រាវជ្រាវបន្ថែមទៀតឈានទៅចាត់វិធានការតាមផ្លូវច្បាប់ចំពោះមេខ្លោងនៃការឆបោកតាមប្រព័ន្ធបញ្ចេញវិទ្យានេះគណៈជនសង្ស័យនិងវត្ថុតាងត្រូវបានប្រគល់ជូនអគ្គនាយកដ្ឋានអន្តរប្រវេសន៍និងសមត្ថកិច្ចពាក់ព័ន្ធដើម្បីអនុវត្តតាមនីតិវិធីច្បាប់ចំណែកឯទីតាំងខាងលើត្រូវបានបិទបណ្ដោះអាសន្ននិងប្រគល់ជូននគរបាលប៉ុស្តិ៍រដ្ឋបាលសង្កាត់លេខ4ក្រុងព្រះសីហនុជាអ្នកគ្រប់គ្រងរងចាំអនុវត្តវិធីបន្តសូមបញ្ជាក់ដែរថាក្នុងក្របខ័ណ្ឌយុទ្ធនាការបោះសម្អាតការឆបោកតាមប្រព័ន្ធបញ្ចេញវិទ្យានេះសមត្ថកិច្ចចម្រុះទូទាំងប្រទេសនិងចាត់វិធានការតាមផ្លូវច្បាប់យ៉ាងតឹងរ៉ឹងបំផុតចំពោះមេខ្លាំងទាំងឡាយណាដែលជាប់ពាក់ព័ន្ធនឹងអំពើឆបោកតាមប្រព័ន្ធបញ្ចេញវិទ្យាដោយគ្មានការលើកលែងនោះឡើយ